Nah. Oh,
បងប្អូនច្រើនជាមួយសូមគោរពព្រះជាជំរាបសួរដល់ភ្ញៀវកិត្តិយសហើយខ្ញុំនឹងជម្រាបអរលោកលោកស្រីទាំងអស់បានចូលរួមនៅក្នុងពិធីរៀបអាពាហ៍ពិពាហ៍ដ៏ពិសេសវិសាលដែលខ្ញុំបាទមានវត្តមាននៅក្នុងអង្គមន្ត្រីរបស់បងស្រីខាត់សុខឃីមហើយរវល់ច្រើនចង់ច្រៀងមិនសូវបានល្អអីក៏សូមអធិស្ឋានពីសំណាក់ភ្ញៀវកិត្តិយសផងដែរហើយបើសិនជាបងប្អូនចង់ ពេញចិត្តខ្ញុំបាទឬក៏ចង់ឲ្យខ្ញុំបាទចូលរួមនៅក្នុងពិធីផ្សេងៗរបស់បងប្អូនបងប្អូនភ្ញៀវកិត្តិយសទាំងអស់ក៏នៅតាមបងស្រីខាត់សុខឃីមគឺមានវត្តមានខ្ញុំហើយបានចូលរួមសប្បាយទាំងអស់គ្នាហើយក៏ដូចជាភ្ញៀវកិត្តិយសផ្ដល់កិត្តិយសដល់ខ្ញុំបាទផងដែរអរគុណរីករាយជាមួយនឹងបទប្រចាំតកូលរបស់ខ្ញុំបាទនេះបាទកង់ចង់មានស្នេហ៍បាទ